รับវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពីការ set up Docker នៅក្នុង CentOS 7 បាទអញ្ចឹងខ្ញុំនឹងធ្វើការ set up នៅលើ cloud របស់ instance របស់ AWS តែម្ដងអញ្ចឹងខ្ញុំនឹងធ្វើការ remote ចូល server របស់ខ្ញុំតាមរយៈ ASH បាទអញ្ចឹងខ្ញុំបើក terminal បាទကျွန်တော်ឃើញនេះខ្ញុំ connect ចូល server របស់ខ្ញុំអូខេបាទឥឡូវខ្ញុំចូលហើយចូលបានហើយចូលដល់ server របស់ខ្ញុំហើយអញ្ចឹងខ្ញុំសម្រាប់ root មកអូខេបាទអញ្ចឹងយើងចាប់ផ្ដើម install វាឡើងអញ្ចឹងខ្ញុំសូមចូល cd opt អូខេអូខេអញ្ចឹងខ្ញុំនឹងការស្ដាប់វាឡើងបាទអញ្ចឹងអ្នកនរគ្នាអាចមើលកន្លែងនេះគឺខ្ញុំ download file ពី get docker sh ហ្នឹងបន្តមកខ្ញុំ run file sh យកតែម្ដងដើម្បីធ្វើការ set up បាទអញ្ចឹងវាបានហើយមិនដូចជាខ្ញុំអត់បានមក access docker manage require អូខេអត់អីទេបាទបន្តមកទៀតខ្ញុំនឹងធ្វើការ check docker របស់ខ្ញុំ system ctl status docker អូខេ docker មានហើយបាទអញ្ចឹងអាចវាស្គាល់ docker ps បាទអញ្ចឹងនៃការដំឡើង docker គឺមានប៉ុណ្ណឹងអញ្ចឹងវីដេអូក្រោយនឹងបង្ហាញដល់អ្នកគ្នាអំពី set up container ដើម្បី connect ជាមួយ docker អញ្ចឹង container ហ្នឹងគឺយើងធ្វើដើម្បីជា GUI ដើម្បី control ទៅលើ container ឬក៏ image របស់យើងហ្នឹងឯងបាទអរគុណ